ជំរាបសួរក៏ដូចជាសួស្តីទៅកាន់អតិថិជនទាំងអស់គ្នានៅខាងក្រៅខ្ញុំនេះគឺជា motor និងម៉ាស៊ីន វាយបេតុងដែលខាងខ្ញុំមាន6 model សម្រាប់បង្ហាញជូនបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះតោះយើងទៅតាមដានទស្សនាទាំងអស់គ្នានេះគឺជា model ប្រើ motor ដែលទំហំថាសវានេះមានទំហំប្រវែង8ទឹកកន្លះដែល model នេះងាយស្រួលមែនទែនបងប្អូនសម្រាប់ការដ្ឋានដែលមិនត្រូវការសំឡេងរំខានទៅកាន់អ្នកជិតខាងរបស់យើងណាអញ្ចឹង model នេះគឺស័ក្តិសមបំផុតសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវការនេះគឺជា model តូចដែលថាសរបស់វាមានទំហំ50សង់ទីម៉ែត្រ model នេះងាយស្រួលធ្វើការនៅក្នុងបន្ទប់ឬក៏ទីធ្លាតូចៗគឺងាយស្រួលមែនទែនសម្រាប់អ្នកមានតម្រូវការបែបនេះនេះគឺជា model បន្ទាប់ដែល model ទាំងពីរនេះគឺមានថាសប៉ុនគ្នាប្រវែង90សង់ទីម៉ែត្រតែវាមានចំណុចពិសេសមួយដោយវាមានកង់ដែលអាចបំលាស់ទីបានពីកន្លែងមួយទៅកន្លែងមួយដែលងាយស្រួលបាទនេះគឺជា model តូចដែល model នេះមានទំហំប៉ុននឹង model ដែលខ្ញុំបានបង្ហាញពីមុនដែរមុនហ្នឹងគឺអឺទំហំថាសរបស់វាគឺ50សង់ទីម៉ែត្រដូចគ្នាប៉ុន្តែវាមានចំណុចពិសេសរបស់វាមួយគឺវាមានកងបង្វិលនេះបងប្អូនណាមានកងបង្វិលនេះដែលមានជ័រនៅអឺតាមគែមហ្នឹងពេលដែលយើងធ្វើការនៅក្នុងបន្ទប់ទៅពេលយើងវាយចំទៅចំជាងទៅវាអត់ធ្វើឲ្យខូចជញ្ជាំងឬក៏ប្រឡាក់ជញ្ជាំងបងប្អូនគឺវាពិសេសកន្លែងហ្នឹង model មួយនេះក៏ដូចជា model នៅខាងលើនេះដែរគ្រាន់តែ model នេះមានកង់និង model នេះមិនមានកង់ប៉ុន្តែទំហំថាសរបស់វាគឺ95សង់ទីម៉ែត្រដូចគ្នាបន្ទាប់មកយើងចូល model មួយនេះបងប្អូន model មួយនេះទំហំថាសគឺដូចនឹង model ដែលខ្ញុំបានបង្ហាញ model ដំបូងដែរគឺទំហំថាស85សង់ទីម៉ែត្រដូចគ្នាគ្រាន់តែមួយប្រើម៉ាស៊ីននិងមួយទៀតប្រើ motor បាទជាចុងក្រោយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាច chat មកអឺតាមរយៈ page ឬក៏ chat មក Telegram ក៏បានសម្រាប់តម្លៃចាំខ្ញុំប្រាប់ទៅតាមហ្នឹងខ្ញុំដាក់នៅលើ description ជូនបងប្អូនហើយមួយទៀតបងប្អូនបងប្អូនជួយចុច like page ឬក៏បងប្អូនទស្សនាតាម YouTube សូមជួយចុច subscribe channel YouTube របស់ខ្ញុំមួយទៅដើម្បីទទួលបានអឺវីដេអូ review ថ្មីថ្មីអំពីឧបករណ៍ដែលមាននៅហាងយើងខ្ញុំគឺមានច្រើនមែនទែនចាំទស្សនាទាំងអស់គ្នាបាទអរគុណបងប្អូនទាំងអស់គ្នា។